ដឹងអំពីរបបខ្មែរក្រហមតាមរយៈការសិក្សាមេរៀននៅក្នុងកម្មវិធីសិក្សាហើយក៏ដូចជាការប្រាប់ពីលោកយាយលោកតាព្រមទាំងបងប្អូនពូមីងចាស់ចាស់ដែលគាត់បានធ្លាប់ឆ្លងកាត់របបខ្ញុំបានសិក្សាច្រើនតាំងពីថ្នាក់ទី9រហូតមកដល់ទី12ហើយរហូតដល់សាកលវិទ្យាល័យទៀតតាមរយៈការស្រាវជ្រាវតិចតួចតាមរយៈការអានទស្សនាវដ្តីស្វែងរកការពិតពួកអីពុករបស់ខ្ញុំមានច្រើននៅផ្ទះហើយម្យ៉ាងទៀតតាមរយៈការសិក្សាពីមួយចំនួនទី1ឆ្នាំ1ឆ្នាំហ្នឹងក៏មានខាងមជ្ឈមណ្ឌលចុះមកជួយណែនាំបរិហារៀនហើយក៏បានអញ្ជើញពួកខ្ញុំឲ្យទៅទស្សនាសារមន្ទីរផ្សេងផ្សេងសារមន្ទីរដូចជាសារមន្ទីរទួលស្លែងអីចឹងបងតើមជ្ឈមណ្ឌលភូមិភាគបូព៌ាគឺជាមជ្ឈមណ្ឌលមួយដែលបម្រើឲ្យកិច្ចការស្រាវជ្រាវទី1ស្រាវជ្រាវអំពីប្រវត្តិសាស្ត្រខ្មែរក្រហមទី2ដែលតួជាបណ្ណាល័យបាទបណ្ណាល័យនេះគឺបណ្ណាល័យដែលដោតសំខាន់តែទៅលើឯកសារខ្មែរក្រហមទេហើយឯកសារខ្មែរក្រហមនេះវាមាន5ប្រភេទមានឯកសារជាក្រដាសឯកសារជាសំឡេងឯកសារសម្ភារឯកសារផតតាំងជាក់ស្ដែងហើយនៅរូបថតបាទហើយទី3នោះគឺថាយើងដើរតួនាទីជាសារមន្ទីរបាទដូចយើងបានរៀបរាប់អញ្ចឹងនៅក្នុងបន្ទប់ហ្នឹងគឺយើងមានតាំងពីពណ៌រូបថតធំមួយនៅជញ្ជាំងបែកខាងលិចហ្នឹងហើយមានទំហំកពស់ចេះ3ម៉ែត្រហើយបដោយចេះ7ម៉ែត្រជាងបាទហើយនៅជញ្ជាំងខាងនេះយើងមានតាំងពីពណ៌រូបផ្សេងផ្សេងទៀតសម្រាប់ពួកខ្ញុំផ្ទាល់ក៏ដូចជាសាធារណជនទូទៅឲ្យបានសិក្សាស្រាវជ្រាវអំពីរបបខ្មែរក្រហមដែលជារបបមួយដ៏ជូរចត់នៅក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរឲ្យពួកគេដឹងថាពួកយើងទាំងអស់គ្នាដឹងតាមរយៈការសិក្សានៅឯកសារយ៉ាងសម្បូរបែបនៅក្នុងមជ្ឈមណ្ឌលមួយនេះក៏ដូចជាអាចបង្ការនិងជៀសវាងកុំឲ្យរបបដ៏យងក្នុងមួយនេះកើតឡើងនៅថ្ងៃក្រោយទៅជាពិសេសសម្រាប់ដូចជានៅក្រុងព្រៃវែងនេះផ្ទាល់ដោយសារតែក្នុងនេះមិនត្រឹមតែមានគរុសិស្សមករៀនទេគរុសិស្សក៏សិក្សាខាងផ្នែកមជ្ឈមសិក្សាក៏មានបឋមសិក្សាក៏មានជាពិសេសសម្រាប់ក្មេងៗសកលក្រៅដូចជាវិទ្យាល័យអនុវត្តវិទ្យាល័យអង្គដួងអីចឹងគាត់នឹងបានចូលរួមសិក្សាស្រាវជ្រាវយ៉ាងលម្អិតអំពីជីវប្រវត្តិនៃការកកើតខ្មែរក្រហមនឹងមកក៏ដូចជាការប្រវត្តិនៃភាពរវាងជួចចត់ដែលកម្ពុជាជនកម្ពុជាទាំងមូលបានជួបប្រទះនៅក្នុងរបបបល្ល័ង្កពុទ្ធសាសនាមួយយើងមើលឃើញអំពីការចែកចាយឯកសារនៅមានកម្រិតកន្លងមកមានន័យថាយើងមានឯកសារប្រមូលផ្ដុំតែនៅទីក្រុងភ្នំពេញអញ្ចឹងយើងបង្កើតការិយាល័យនេះទីនេះគឺមានន័យថាជាកន្លែងមួយដែលតម្កល់ឯកសារដូចគ្នាជាមួយនឹងការិយាល័យនៅទីក្រុងភ្នំពេញដែរដើម្បីចែកផ្សាយឬក៏ផ្សព្វផ្សាយទៅដល់ប្រជាជនដែលរស់នៅតាមមូលដ្ឋាននេះព្រោះថាគាត់មិនមានលទ្ធភាពធ្វើដំណើរទៅធ្វើកិច្ចការស្រាវជ្រាវនៅទីក្រុងភ្នំពេញប៉ុន្តែគាត់មានឱកាសមកស្រាវជ្រាវនៅទីនេះជាពិសេសគឺយើងផ្ដល់ឱកាសឲ្យគរុសិស្សនៅទីនេះលោកគ្រូអ្នកគ្រូដែលបរៀននៅទីនេះក៏ដូចជាលោកគ្រូអ្នកគ្រូដែលបរៀននៅសាលាផ្សេងផ្សេងជុំវិញខេត្តព្រៃវែងនិងស្វាយរៀងហើយនៅក្នុងទីពិភពនេះអាចមកទីនេះបានជាពលរដ្ឋក៏ដូចជាសិស្សានុសិស្សទាំងអស់ជាពិសេសនៅភូមិភាគបូព៌ានេះតែម្ដងឲ្យចូលរួមមកអានឯកសារស្រាវជ្រាវឯកសារឬក៏បញ្ចេញមតិបាយផ្សេងផ្សេងតាក់ទងនឹងប្រវត្តិដែលគាត់បានរៀននឹងឲ្យបានទូលំទូលាយដើម្បីឲ្យក្មេងៗជំនាន់ក្រោយគាត់សិក្សាបានកាន់តែច្រើន